សេះដឹកនាំអាដឹកខ្មែរកោអូមដើរលេងបានជើងទស្សនាបានកាត់នឹងកណ្ដាប្រកាយបើកឡានបងប្អូនបានកាត់បើកពីបើកនេះដល់ប៉ិតនេះដល់របស់បាទងក់តាមផ្លូវក៏មានដែរបាទមិនលយបងប្អូនបាននោះណែបាទដងហើយឃើញហើយបាទបាទមានអីទេបងប្អូនក្រណថាកាត់ជូនខ្ញុំបាទដើរលេងបាទនេះចេញមកពីវត្តទៅលើទៅស្ទូអាស៊ីបាទនេះនៅខោខោឡង់អូរីហ្គិនបាទខែ1ថ្ងៃទី30ឆ្នាំ2020បាទបាទយើងទីទៅអមដោយចម្រៀងយ៉ាងពិរោះលំអើយបាទថតទុកជាអនុស្សាវរីយ៍បាទតែកុំខំអញ្ញឹមបាទយើងតាមថតកាត់កាត់បងប្រឹងអញ្ញឹមបាទបាទមើលទៅសំណាងបងប្អូនគឺថាទៅឯណាបងប្អូនលោករាប់អានលោកស្រឡាញ់ក៏រាប់អានជូនខ្មែរកូនដែរបាទនេះហើយបាទតែខ្ញុំចង់ជម្រាបបងប្អូនតាមមានតែខ្មែរយើងទេបាទតែទោះជាទៅដល់ភូមិស្រុកឯណាចង់កាត់មាត់យកឯណាបងប្អូនខ្មែរយើងរស់រាយស្រឡាញ់រាប់អានគ្នាណាស់ជួយគ្នាណាស់បងប្អូនបាទជួយគ្នាណាស់បាទនេះជាបង្ហាញជាទឹកចិត្តដែលស្រឡាញ់រាប់អានគ្នាបាទយាយយើងកំពុងធ្វើដំណើរទៅថោនមួយញ៉ាយបាទយើងចេញពីវត្តណែខំរាំងស្័យណែខកលិនអូរីហ្គិនចម្រៀងជាមួយខ្ញុំមកបាត់ទៅចាំបាត់បងប្អូនបាទនេះថតជារូបបងប្អូនអើយឃើញហើយចាឃើញហើយបាទខ្ញុំបានធ្វើដំណើរទៅដល់ទីណាតែងតែថតរូបបងប្អូនទុកជាអនុស្សាវរីយ៍កាត់ជូនយើងដើរលេងហើយថតទុកជាអនុស្សាវរីយ៍ទៅបាទកាត់តើតើវិញទៅក៏កាត់បានចាក់មើលកាត់ថោកាត់បានដើរជាមួយខ្មែរកោហូមចាเปลี่ยน